អ្នកទាំងអស់គ្នាខ្ញុំត្រូវមិត្តភ័ក្តិរបស់ខ្ញុំចោទប្រកាន់ខ្ញុំថាខ្ញុំជប់ស្លាញ់អូលី ខ្លាញ់អូលីហើយសក់សក់ខ្លាញ់ថៃនេះ reaction នេះ អឺអឺអូលីបានឃើញវីដេអូ AI អត់ អឺខ្លាញ់ថៃឥឡូវខ្លាញ់ថៃ អូលីឃើញវីដេអូ AI អត់វីដេអូ AI អត់ AI បងពីណាផងតាំងយ៉ាយ៉ា ឃើញឃើញអត់ស្លេកគេនិយាយថាមួយទៀតមួយទៀតគឺនិយាយពីអូលីតែគេនិយាយខ្លួនឯងគេ AI និយាយឃើញពេកអត់ អឺខ្ញុំក៏លេអីមួយឆ្នាំ អឺអូលីថ្ងៃថ្ងៃ9ខែ2ហ្នឹង anniversary មកវិញក៏អូលីមួយឆ្នាំ ទៅមួយឆ្នាំ ចាមកវិញគាត់ចូលខែនេះកុំក្រោយឯងតើមួយឆ្នាំហើយ ខ្ញុំមួយឆ្នាំទេតា ចាំថ្ងៃយកមកដូច លេណាមួយឆ្នាំ អូលីណាមួយឆ្នាំឡា ពេលជប់អេលីដំបងនៅក្នុងកម្មវិធីអឺជាក្នុងកម្មវិធី ខ្ញុំ Open កូនបើគេក៏ក្រោយក៏ខ្ញុំក៏ក្រោយដែរ កម្មវិធីដំបងនៅក្រុងធ្វើ K District ថ្ងៃហ្នឹងជប់អូលីដំបងមក អឺតាំងជួយចាំអារម្មណ៍